กองពលតូចបកាសអាមេរិកលេខ82កំពុងធ្វើដំណើរនៅក្នុងព្រៃអាឡាមូវនៃភូមិខ াপা សៀនក្នុងប្រទេសប៉ូឡូនពួកគេគឺជាផ្នែកមួយនៃការដាក់ពង្រាយទ័ពអាមេរិក5000នាក់ដែលបានបញ្ជូនទៅកាន់ប៉ូឡូនក្នុងសព្រាថ្មីថ្មីនេះនេះជាចំនួនกองតពបន្ទែមលើกองកម្លាំងយោធាអាមេរិក4000នាក់ដែលស្ថិតនៅក្នុងប្រទេសប៉ូឡូនរួចហើយអង្ការអូតង់កំពុងព្យាយាមមួយថាគេនឹងការការពារទឹកដីសម្បនសម្បត្តិរបស់ពួកគេគ្រប់ចាំអាមទាំងអ The Ukrainian border is just a few hundred kilometers from the 2-300 meters along this front line. Reports say that the United States has deployed soldiers to the Poloy region of the country, while Russia has deployed troops in the air over the Ukrainian territory in this area. There are reports of attacks on this attack using drones by American and Russian soldiers. The situation is getting worse and the conflict is escalating in this incident. There are also concerns that the West will intervene in the European conflict. អាយខ្ល้ายជាគោលដៅវិប្រហារក្នុងករណីដែលមានភាពតានតឹងប្រធានធិបតីរុស្ស៊ីលោក Vladimir Putin កាលពីខែមុនបានប្រមានប្រើកម្លាំងនុយក្លេអ៊ែរដើម្បីឆ្លើយតបទៅនឹងអ្វីដែលលោកព័រនីថាជាសេចក្តីថ្លែងការណ៍ដោយក្រុមខ្លួនរបស់អង្គការអូតង់ NATO still is saying that it will not intervene on Ukrainian territory but increasingly western weapons are flowing into Ukraine អង្គការអូតង់នៅតែនិយាយថាខ្លួនមិនចូលអន្តរាគមន៍ក្នុងទឹកដីអ៊ុយក្រែនទេ ប៉ុន្តែជំនួយអាវុធរបស់ប្រចាំប្រទេសកំពុងត្រូវបានផ្ដល់ទៅឲ្យអ៊ុយក្រែន តាមប្រទេសសមាជិកអូតង់ហើយវាអាចទៅរួចដែលលោកពូទីនមើលឃើញការជួយនេះថាជាការជួយរួមរបស់អូតង់ក្នុងការប្រយុទ្ធហើយហើយយើងក៏មិនបានផ្ញាសាដោយប្រយ័ត្នអំពីចំនួនយោធាទាំងនេះដែរការពិភាក្សាគ្នាទូក្នុងកម្រិតណាមួយក្តីគឺផ្ដោតទៅលើថាតើលោកពូទីនអាចហ៊ានប្រើអាវុធមួយគ្រែអេប្រឆាំងកងកម្លាំងអូតង់នៅក្នុងទឹកដីអូតង់ឬក៏អត់បើលោកហ៊ានពិភពលោកនឹងផ្លាស់ប្ដូរ ក្រុមសម្ព័ន្ធមិត្តអូតង់មិនត្រូវឲ្យលោកពូទីនរួចខ្លួនពីការកម្រាមប្រាអាវុធនុយក្លេអ៊ានោះឡើយនេះបើតាមលោក Fabrice Pontiers ដែលជាអតីតប្រធានផ្នែកការនយោបាយរបស់អូតង់តើអ្វីអាចបញ្ឈប់លោកពូទីនមិនឲ្យកម្រាមប្រាអាវុធនុយក្លេអ៊ាទៀតហើយអាចលឺសម្ព័ន្ធមិត្តអូតង់ផងនោះអង្គការអូតង់បាននិយាយជាច្រើនលើកឲ្យថាខ្លួននឹងមិនចိုးពាក់ព័ន្ធដោយផ្ទាល់ជាមួយចំនួននៅអ៊ុយក្រែននោះឡើយ លោកផុនធៀថាសម្ព័ន្ធមិត្តគួរធ្វើច្រើនជាងនេះតើយើងនឹងដឹងច្បាស់វិញនៅពីគ្រោះថ្នាក់ពីការមិនធ្វើអ្វីសោះបើខ្ញុំមើលពីប្រវត្តិសាស្ត្រថ្មីថ្មីនេះវាជាហានិភ័យមួយដោយនៅស្ងៀមមិនធ្វើអ្វីដោយគ្រាន់តែស្រ័យថាយើងគ្រប់ត្រួតសម្ព័ន្ធមិត្តក៏ប៉ុន្តែបេសកកម្មរបស់យើងមិនចប់នៅត្រឹមព្រំដែនអូតង់ខ្ញុំគិតថាហានិភ័យនេះมันអាចទៅលើកបានទៀតនោះឡើយ ព្រំដែនអ៊ុយក្រែនជាមួយប៉ូឡូញបានក្លាយជាច្រកដ៏សំខាន់មួយសម្រាប់ជនភៀសខ្លួនដែលរត់គេចពីចម្ងលោះប៉ុន្តែយើងក៏កំពុងក្លាយជាព្រំដែនយុទ្ធសាស្ត្រដ៏សំខាន់មួយដែលជាច្រកផ្លូវសម្រាប់សភៀវុត្ររបស់អង្គការអូតង់ចូលទៅក្នុងប្រទេសអ៊ុយក្រែនហើយក៏អាចក្លាយជាចំណុចក្តៅដ៏សំខាន់ក្នុងពេលអនាគតដែរ For decades Ukraine has acted as an effective អរយយៈពេលជាច្រើនទសវត្សរ៍ហើយអ៊ុយក្រែនបានក្លាយជាតំបន់ត្រនាប់រវាងអូតង់និងរុស្ស៊ី ពន្តែបាររុស៊ីកដោកដាប់អ៊ុយក្រែនទាំងស្រុងនោះវាមានកន្លែងទឹកជួយបំណោះដែលខណ្ឌចែករវាងកងទ័ពអូតង់និងរុស៊ីនៅទីនេះគ្នារបងព្រមដែនទេមានតែភ្នំនិងព្រៃតែបំណោះកាលពីថ្ងៃអង្គារសប្តាហ៍នេះរុស៊ីបានដកខ្លួនចេញជាផ្លូវការ ពីក្រុមប្រឹក្សាអឺរ៉ុបដែលជាអង្គការក្រុមមើលសិទ្ធិមនុស្សនំមកគេមួយប្រចាំនៅទ្វីបអឺរ៉ុបខណៈដែលការដើរចេញនេះកើតមានឡើងតែប្រមាណម៉ោងប៉ុណ្ណោះមុនពេលដែលស្ថាប័ននេះត្រូវបានបោះឆ្នោតដើម្បីបណ្ដាញរុស្ស៊ីចេញដោយសារតែបញ្ហាសង្គ្រាមនៅអ៊ុយក្រែន ប្រទេសរុស្ស៊ីកាលពីថ្ងៃអង្គារសប្តាហ៍នេះបានប្រកាសលាលែងពីក្រមព្រះសាអរាបចាប់តាំងពីខ្លួនបានចូលនៅក្នុងក្រមនេះនៅក្នុងឆ្នាំ1996ដែលជាក្រមក្លំមឺសិទ្ធមនុស្សជាតិនុកគេរបស់ទ្វីបអរ៉ុបមុនមានការបណ្ដឹងបណ្ដាញចិញ្ញខណៈក៏មានការជំរុញឲ្យមានការបណ្ដឹងរុស្ស៊ីចិញ្ញផងដែរជុំវិញការវាយប្រហាររបស់ខ្លួនទៅលើប្រទេសអ៊ុយក្រែន ជាមួយគ្នាប្រធានគណៈកម្មាធិការកិច្ចការអន្តរជាតិនៃសហភាពឈុនទៀបរបស់រុស្ស៊ីបានចោទប្រកាន់ប្រទេសនានានៃអង្គការ NATO និងសហភាពអឺរ៉ុបថាបានយកក្រមព្រឹក្សាអឺរ៉ុបជាមធ្យោបាយក្នុងការគ្រប់គ្រងមនុស្សគមវិជាសម្រាប់ការពង្រីកយោធានយោបាយនិងសេដ្ឋកិច្ចរបស់ពួកគេទៅ phía ខាងកើត ការដកខ្លួនរបស់រុស្ស៊ីចេញពីស្ថាប័នដែលបង្កើតអនុសញ្ញាអរ៉ុបស្តីពីសិទ្ធិមនុស្សនឹងបានជួយប្រទេសអឺរ៉ុបខាងកើតឲ្យមានលក្ខ្ษិប្រជាធិបតេយ្យនៅក្នុងប្រព័ន្ធនយោបាយរបស់ពួកគេបន្ទាប់ពីមានការដួលរលំនៃនិមិត្តរូបលក្ខ្ษិកុម្មុនី រុស្ស៊ីទ្របចោប្រកាសប្រទេសលោកខាងលិចថាបានធ្វើឲ្យខូចដល់ស្ថាប័នសិទ្ធិមនុស្សខណៈវាបានផ្អាកសមាជិកភាពរបស់រុស្ស៊ីកាលពីថ្ងៃទី24ខែកុម្ភៈនៅមុនមួយថ្ងៃបន្ទាប់ពីមានការឈ្លានពានរបស់រុស្ស៊ីទៅលោកអ៊ុយក្រែននៅក្នុងសេចក្តីសម្រេចដែលបានព្រៀងនឹងត្រូវបានអនុម័តកាលពីថ្ងៃអង្គារបន្ទាប់ពីមានការប្រកាសចាក់ចិញ្ញរបបទីក្រុំមួយស្គុលក្រមប្រក្សាសភីអឺរ៉ុបបាននិយាយថាប្រទេសរុស្ស៊ីគួរតែត្រូវបាន danjeng ដោយថាជាធម្មតានៅក្នុងផ្ទះអឺរ៉ុបគ្មានគន្លែងសម្រាប់អ្នកឆ្លៀនពៀនឈោជឿងនោះឡើយប្រការខាងលើនេះបានធ្វើឲ្យរុស្ស៊ីក្លាយជាប្រទេសទី2ដែលបានធ្វើយ៉ាងដូច្នេះកាលពីឆ្នាំ1969ប្រទេសក្រិចក៏បានធ្វើបែបនេះម្ដងនៅក្រោមហេតុផលដើម្បីជាវៀងការបណ្ដុះបណ្ដាលដូចគ្នាបន្ទាប់ពីមានការធ្វើរដ្ឋប្រហារយោធារំដៅអំណាច ក៏ប៉ុន្តែក្រិចបានត្រឡប់ទៅចូលរួមស្ថាប័ននេះវិញក្រោយស្ដារលទ្ធិប្រជាធិបតេយ្យក្នុងប្រទេសរបស់ខ្លួននៅរយៈពេល5ឆ្នាំក្រោយបើតាមអតីតនាយករដ្ឋមន្ត្រីក្រេកដែលបច្ចុប្បន្នជាសមាជិកសភាអឺរ៉ុបបាននិយាយថាការសម្រេចចិត្តថ្ងៃនេះមិនប្រឆាំងតំណឹងប្រជាជនរុស្ស៊ីទេប៉ុន្តែវាជាការប្រឆាំងនឹងរបបផ្ដាច់ការនិងជីចួនរបស់ប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីន លោកថាប្រតិក្រិតរបស់លោកត្រូវបានបណ្ឌិតចេងពីក្រុមប្រឹក្សាអឺរ៉ុបក្នុងសតវត្សឆ្នាំ1969ហើយការស្រាវជ្រាវនេះបានពង្រឹងការតស៊ូរបស់ខ្លួនសម្រាប់លទ្ធិប្រជាធិបតេយ្យនិងសេរីភាព។ គបបញ្ចូលថារុស្ស៊ីមិនមែនជាប្រទេសទីមួយដែលបានប្រកាសចាក់ចែងពីក្រុមប្រឹក្សាអឺរ៉ុបដែលត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ1949ក្រោយសង្គ្រាមលោកលើកទី2ជាមួយទូនីតិក្កត្រូលនៃការការពារសិទ្ធិមនុស្សក៏ដូចជានីតិរដ្ឋនៅទ្វីបអឺរ៉ុប ស្ថាប័ននេះបានបង្កើតនៅអនុសញ្ញាអឺរ៉ុបស្តីពីសិទ្ធិមនុស្សនិងបានជួយបណ្ដាប្រទេសអឺរ៉ុបខាងកើតឲ្យកែប្រែប្រព័ន្ធនយោបាយរបស់ពួកគេដើម្បីឈានទៅរកលទ្ធិប្រជាធិបតេយ្យក្រៅការដួលរលំនៃរបបកុម្មុយនិស្តប្រទេសក្រិចក៏បានធ្វើដូចគ្នាដើម្បីបញ្ជាការដេញចេញតែផ្ដាល់បន្ទាប់ពីមានក្រមទីហានមួយក្រមបានដណ្ដើមអំណាចនៅក្នុងការធ្វើរដ្ឋប្រហារយោធាបន្ទាប់មកប្រទេសក្រិចបានចូលមកក្រមព្រះសាអរ៉ុបវិញក្រោយពីស្ដារលទ្ធិប្រជាធិបតេយ្យ ឡើងវិញនៅក្នុងរយៈពេល5ឆ្នាំការឈ្លានពាននៅក្នុងប្រទេសអ៊ុយក្រែនដែលប្រធានាធិបតីរុស្ស៊ីចាត់ទុកថាជាប្រតិបត្តិការយោធាពិសេស មានរយៈពេល20ថ្ងៃហើយគិតត្រឹមថ្ងៃទី15ខែមីនានេះមនុស្សបានស្លាប់ជាបន្តបន្ទាប់ទាំងជន់ស៊ីវិលនិងកងទ័ពកងទ័ពរុស្ស៊ីបន្តវាយប្រហារទៅអ៊ុយក្រែនទៅមុខជាបន្តបន្ទាប់ខណៈដែលកងទ័ពអ៊ុយក្រែនប្រឹងតប់ទល់ខណៈដែលយន្តហោះទម្លាក់គ្រាប់បែកវាយប្រហារទៅលើតំបន់គុលដៅអឹតឈុបឈោការនេះដែលធ្វើឲ្យប្រធាននេតប្តីអ៊ុយក្រែនស្នើសុំឲ្យអង្គការ NATO បង្ក ការបង្កើតដំបានគ្មានការហោះហើរនៅអ៊ុយក្រែនដើម្បីគំអុយយុណហោះរុស្ស៊ីទៅទម្លាក់ក្របបែកជាបន្តទៀតប៉ុន្តែត្រូវបានអង្គការ NATO បដិសេធតើហេតុអ្វីបានជាអង្គការ NATO បដិសេធក្នុងការបង្កើតដំបានគ្មានការហោះហើរនេះប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានចិញ្ចាការព្រមៀនមួយទៅកាន់អង្គការ NATO នៅក្នុងពេលថ្មីថ្មីនេះ គឺថាសមាជិករបស់ NATO អាចនឹងរងនឹងការវិប្រហាពីសំណាក់กองទัพរុស្ស៊ីក្រោយពេលមូលដ្ឋានទ័ពមួយរបស់អ៊ុយក្រែនស្ថិតនៅក្បែរព្រំដែនប្រទេសប៉ូឡូញដែលជាសមាជិករបស់ NATO បានរងនឹងការវិប្រហាតាមផ្លូវអាកាសការនេះបានធ្វើឲ្យលោក Zelensky រំលឹកឡើងវិញពីសំណើរបស់លោកដែលចង់ឲ្យអង្គការ NATO បង្កើតដំ្បនគ្មានការហោះហើរបើលើប្រទេសអ៊ុយក្រែនដើម្បីជាការកាពីកំហុសយន្តហោះរបស់រុស្ស៊ី ជលទ្វੂប្រតិបត្តិការបានតទៅទៀតទៀងដែនអង្គការ NATO និងសហរដ្ឋអាមេរិកធ្លាប់បានច្រានចោលសម្ដៅនេះតាហេតអ្វីបានជា NATO មិនចង់ឲ្យមានតំបន់គ្មានការហោះហើរនៅអ៊ុយក្រែនជាដំបូងយើងស្វែងយល់ពីមុនសិននៅពាក្យថាតំបន់គ្មានការហោះហើរឬជាភាសាអង់គ្លេសថា No Fly Zone តំបន់គ្មានការហោះហើរគឺជាតំបន់ដែលយន្តហោះចម្បាំងមិនអាចហោះហើរចូលបានដោយហេតុផលមួយចំនួន នៅក្នុងបរិបទនៃចំនួនដូចនៅអ៊ុយក្រែនវាអាចមានន័យថាជាតំបន់ដែលយន្តហោះរុស្ស៊ីមិនត្រូវបានអនុញ្ញាតឲ្យចូលវិប្រហារតាមអាកាសប្រឆាំងទៅនឹងអ៊ុយក្រែនបានឡើយក៏មក NATO ក៏ត្រូវបានបង្កើតតំបន់គ្មានការហោះហើរនេះនៅក្នុងប្រទេសដែលមិនមែនជាសមាជិកមួយចំនួននៅក្នុងនោះមានដូចជាបូស្ណៀនិងលីប៊ីតែយ៉ាងណាមិញវានៅតែជាវិធានការដ៏ជំរងចម្រាស់ ជ្រោះថាចំណាត់ការនេះអាចคลายទៅជាការពាក់ព័ន្ធដល់តំបកណ្ដាលនៅក្នុងជំនួសប្រសិនបើมันមានការបដិញ្ញត្តិចិត្តពេញលិញ២កងទ័ពនៅលើដីយើងងាកមកនិយាយពីសំណើរបស់លោកប្រធានាធិបតី Zelensky ដែលសុំឲ្យ NATO បង្កើតដំបន់គ្មានការហោះហើវិញការដែលត្រូវបានបដិសេធនោះក៏ដោយសារតែដំបន់គ្មានការហោះហើត្រូវបានអនុវត្តដោយអំណាចយោធា percent បើយន្តហោះរបស់រុស្ស៊ីហោះចូលទៅក្នុងតំបន់គ្មានការហោះហើររបស់ NATO នោះកងកម្លាំង NATO នឹងចាត់វិធានការប្រឆាំងវិធានការប្រឆាំងទាំងនោះអាចមានទាំងការបាញ់ទម្លាក់យន្តហោះដែលបំភៀនផងដែរបើបែបនេះសម្រាប់ក្រសែភ្នែករបស់រុស្ស៊ីមូលឃើញកាន់តែច្បាស់ថា NATO កំពុងតែបង្កสงครามហើយទំនងនឹងធ្វើឲ្យចំនួនកាន់តែតានតឹងជាងមុនទៀងអ៊ុយក្រែនទាំងរុស្ស៊ី សុបតាមមិនមែនជាសមាជិករបស់ NATO ឡើយលោកវ្លាឌីមៀពូទីនប្រធានាធិបតីរុស្ស៊ីមើលឃើញយ៉ាងច្បាស់ថា NATO គឺជាការកំរាមកំហែងដល់ផ្ទាល់ដល់រុស្ស៊ីលោកទៅតារិះគុណពីការបន្តពង្រីកខ្លួនរបស់ NATO ចំពោះទៅការប្រទេសរុស្ស៊ីផងដែរហើយនេះក៏ត្រូវបានគេចាត់ទុកជាហេតុផលមួយដែលលោកពូទីនប្រើសម្រាប់ការវិលចូលទៅក្នុងប្រទេសអ៊ុយក្រែន NATO បច្ច <nói> ុប្បន្នមានការសាក់ស្ទើរយ៉ាងខ្លាំងនៅក្នុងការពពន់ដោយផ្ទាល់ទៅនឹងចំនួននៅអ៊ុយក្រែនជាមួយនឹងមហាអំណាចនុយក្លេអររុស្ស៊ីទោះបីជាគ្រប់គ្រងការតស៊ូរបស់អ៊ុយក្រែននឹងទទួលស្គាល់នូវសកម្មភាពរបស់លោកពូទីនគឺជាការឈ្លានពានលើអធិបតេយ្យប្រទេសមួយក៏ដោយក៏ប៉ុន្តែអង្គការសម្ព័ន្ធភាពមួយនេះមិនបានធ្វើសកម្មភាពដែលអាចប្រែក្លាយទៅជាសង្គ្រាមដោយផ្ទាល់ជាមួយរុស្ស៊ីដេចាដែរ មិនដូចនេះទេភាប្រថុយប្រធានជំរុញឲ្យមានការប្រើប្រាស់អាវុធនុយក្លេអ៊ែរនិងកើនឡើងកាន់តែខ្ពស់ជំនួសឲ្យតងវើដែលចាត់ទុកថាជាការពាក់ព័ន្ធដោយផ្ទាល់ NATO បានប្រកាសផ្តល់ជំនួយយោធាទៅអ៊ុយក្រែនវិញពាក់ព័ន្ធទៅនឹងការលើកឡើងថា NATO គំរាមកំហែងដល់រុស្ស៊ីតើហេតុអ្វីបានជារុស្ស៊ីក៏ដូច្នេះលូពូទីនប្រធានាធិបតីរុស្ស៊ីបានដាក់ការជឿជាក់យុណាស់មកឲ្យថា ការដួលរលំនៃសហភាពសូវៀតគឺជារឿងមួយដ៏អាក្រក់ដែលលោកបានຈັດទុកគឺជាមហន្តរាយភូមិសាស្ត្រនយោបាយដ៏ធំបំផុតនៅក្នុងសតវត្សទី20លោកពូទីនបានត្អូញត្អែថា NATO កាន់តែហ៊ានដោយបានពង្រីកខ្លួនទៅកាន់តែជិតរបងផ្ទះរបស់រុស្ស៊ីតាមរយៈការទទួលយកប្រទេសនៅជាប់រុស្ស៊ីឲ្យចូលជាសមាជិកម្ដងមួយម្ដងមួយដែលរត់ទៅនោះធ្លាប់ជាផ្នែកមួយនៃសហភាពសូវៀត ដូចដែលមានន័យថាបច្ចុប្បន្នរុស្ស៊ីមានព្រំដែនគោកជាមួយអង្ការដែលមានកម្លាំងយោធាដ៏ធំបំផុតរបស់ពិភពលោកហើយនេះចង់មិនចង់វាពិតជាបានកាត់បន្ថយអំណាចនយោបាយរបស់រុស្ស៊ីគឺជាអំណាចនៅក្នុងតំបន់ដែលប្រទេសមួយនេះធ្លាប់មានឥទ្ធិពលដ៏លឹះលុបកាលពីអតីតកាលនៅក្នុងខែកំឡុងឆ្នាំ2022នេះលូពូទីនក៏ធ្លាប់បានទៀមទីឲ្យ NATO ដកខ្លួនចេញពីតំបន់អឺរ៉ុបខាងកើតពល គឺត្រូវយកបន្ទាត់ព្រំដែនរបស់ NATO ទៅដាក់នៅត្រឹមឆ្នាំ1997វិញកាលនោះ NATO មិនទាន់ស្របយល់ប្រទេសក្នុងតំបន់ Baltic ជាសមាជិកទេដូចជា Latvia, Lithuania, Estonia, Poland និងសាធារណរដ្ឋ Chechnya ដើមគូររំលឹកបន្តិចផងដែរថាអង្គការសន្ធិសញ្ញា Atlantic Chain ជើងឬហៅកាត់ថា NATO ត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ1949ឆ្លើយតបទៅនឹងការចាប់ដណ្ដើមសង្គ្រាមត្រជាក់ ចម្ពោះគោលបំណងរបស់ NATO គឺដើម្បីធានានៅសេរីភាពនិងសន្តិសុខប្រទេសជាសមាជិកតាមរយៈមជ្ឈបាយនយោបាយនិងយោធាក៏ប៉ុន្តែចម្ពោះគោលបំណងដំបូងបំផុតគឺដើម្បីការពារប្រទេសលោកខាងលិចពីការកំរាមកំហែងដោយសហភាពសូវៀតដូច្នេះហើយទើបមានការលើកឡើងថាការបង្កើតអង្គការនេះគឺដើម្បីទប់ទល់អធិបតេយ្យរបស់សហភាពសូវៀតប្រទេសសហស្ថាបនិកអង្គការនេះមានចំនួន12ប្រទេស ប៉ុន្តែសមាជិកបច្ចុប្បន្នកើនឡើងរហូតដល់30ប្រទេសហើយនៅក្នុងចំណោមសមាជិកទាំង30ប្រទេសមានរដ្ឋធ្លាប់ជាចំណោះរបស់សហភាពសូវៀតដល់ទៅ14បានសមាជិករួមរស់ជាមួយ NATO បន្ទាប់ពីសហភាពសូវៀតដួលរលំនៅក្នុងឆ្នាំ1991ចុងក្រោយគឺមានអ៊ុយក្រែនមួយទៀតដែលបានប្រកាសចង់ចូលជាសមាជិករបស់ NATO ដែរក៏ប៉ុន្តែត្រូវបានរុស្ស៊ីរៀងគតរហូតផ្ទុះនៅក្នុងចំនួនប្រដាប់អពវុធដូចសប្តាហ៍នេះ តោររដ្ឋនីមួយៗត្រូវធ្វើយានាក្រោយពីដែលក្លាយជាសមាជិករបស់ NATO ការជួបជុំជាសមាជិករបស់ NATO មានន័យថារដ្ឋជាសមាជិកទាំងអស់ត្រូវតែចូលរួមយ៉ាងសកម្មនៅក្នុងកិច្ចពិភាក្សាជាប្រចាំស្តីពីបញ្ហាសន្តិសុខនិងការ២ជាតិដើម្បីការពារដល់ সম্প នភាពដើមកិច្ចការការ២ជាតិអាចរួមបញ្ចូលលើយន្តសាស្ត្រប្រយុទ្ធប្រជាអូក្រូតាមអ៊ីនធឺណិត ការចល័តតបទៅតំបន់ព្រំដែន NATO ច្បើមនៅក្នុងនៃការពิររដ្ឋជាសមាជិកបន្តនេះប្រទេសជាសមាជិកក៏ត្រូវចំណាយ2%នៃ GDP របស់ខ្លួនទៅលើវិស័យការពាជិយក្នុងមួយឆ្នាំមួយឆ្នាំអ្វីដែលត្រូវបានគឺលើកមកនិយាយច្រើនជាងគេអំពីអង្គការនេះគឺមេត្រា5នៃសន្ធិសញ្ញាដែលចែងថាប្រសិនបើមានការវិប្រហារប្រឆាំងតឹងរដ្ឋជាសមាជិក សកម្មភ bon ាពវ bon ិប្រហាណូត្រូវបានຈັດតុកជាការបំពេញទៅលើរតជាសមាជិករបស់ NATO ទាំងអស់ចម្ពោះសកម្មភាពដែលបានរំលោភបំពេញទៅលើមិត្តភាព5នៃសន្ធិសញ្ញាធ្លាប់កើតមានឡើងម្ដងគត់គឺការវិប្រហាភេទរបកម្មទៅលើអាកាសពាណិជ្ជកម្មរបស់សហរដ្ឋអាមេរិកកាលពីថ្ងៃទី11ខែកញ្ញាឆ្នាំ2001តែទោះជាយ៉ាងណារដ្ឋជាសម្ព័ន្ធភាព NATO អាចຈັດវិធានការការពីជាសម្ហភាពបានដើម្បីប្រងជើងការ ទ <San> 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 <t> ោះជាមិនទាន់មានការរំលោភលើមេត្រា5កាលនេះហើយដែលត្រូវបានគិចងអល់បញ្ហានិងត្រូវបាន NATO ប្រកាសក្តែងក្តែងក្រោយរុស្ស៊ីឈ្លានពានអ៊ុយក្រែនថាខ្លួននឹងឆ្លើយតបភ្លាមប្រឆិនបើរុស្ស៊ីហ៊ានបះពាល់ទៅលើរដ្ឋជាសមាជិករបស់ខ្លួនយើងសូមបដោតទៅលើសង្គ្រាមព័រមីនក្តចាប់តាំងពីកើតមានសង្គ្រាមឈ្លានពានអ៊ុយក្រែនរបស់រុស្ស៊ីយើងមានប័ណ្ណអន្តរកម្មរបស់ឈីបូបាហ៍ចាស់ជំរាបសួរបូបាហ៍ចាស់ជំរាបសួរភេរី បុផាប្រព័ន្ធផ្សព្វផ្សាយអន្តរជាតិនិងបណ្ដាញសង្គមបានចុះផ្សាយយ៉ាងប្រុងប្រយ័តរូបភាពស្រ្តីសកម្មជនរុស្ស៊ីម្នាក់ដែលបានសម្រ وق ចូលស្ទូឌីយោផ្សាយរបស់ទូរទស្សន៍រដ្ឋរុស្ស៊ីនិងបានលើកបដាប្រឆាំងសង្គ្រាមនៅក្នុងកម្ពុជាផ្ទាល់តែម្ដងបុផាវាគឺជារូបភាពដ៏កម្រនៅរុស្ស៊ីព្រោះថាអាញាថរុស្ស៊ីបានបិទបណ្ដាញសង្គមរឹតបន្តឹងរាល់ការផ្សព្វផ្សាយព័ត៌មានតាក់ទោនទៅនឹងសង្គ្រាមអ៊ុយក្រែន អញ្ចឹងតើស្ត្រីសកម្មជនរុស្ស៊ីនឹងជាអ្នកណះបានជាហ៊ានល្មើសលើកបដាបង្ហាញនៅតាមទូរទស្សន៍រដ្ឋដើម្បីស្រែកប្រឆាំងសង្គ្រាមរុស្ស៊ីនៅអ៊ុយក្រែនយ៉ាងដូចនេះបុផាចាភេរីស្ត្រីសកម្មជនរុស្ស៊ីដែលសម្រ وق ចូលស្ទូឌីយោទូរទស្សន៍រុស្ស៊ីកាលពីយប់ថ្ងៃច័ន្ទមួយស름ិញមានឈ្មោះថា Marina Osianikova អាយុ44ឆ្នាំដែលជាកូនកាត់រុស្ស៊ីហើយនៅក្នុងអ៊ុយក្រែនបើតាមអង្គការការពារសិទ្ធិបាត់តករុស្ស៊ីមួយឈ្មោះថា OVD-Info Marina គឺជាអ្នកកាសែតមេរបស់ទូរទស្សន៍ Pyunikanal ទូរទស្សន៍ដែលកើតមានឧបត្តិហេតុកាលពីយប់ថ្ងៃម្សិលមិញតាមរូបភាពចុះផ្សាយប្រងព្រាតដល់ប្រព័ន្ធផ្សព្វផ្សាយអន្តរជាតិគឺថា Marina បានលួចលើកបដានៅពីក្រោយខ្នងពិធីការនីទូរទស្សន៍មេនៅក្នុងគណៈវិធិម៉ោងផ្សាយប្រវត្តិមានដល់លបីជាងគេរបស់ទូរទស្សន៍ Pyunikanal ដែលមានអ្នកតាមដានរត់លៀនអ្នកនៅរុស្ស៊ី នៅលើបដារបស់ញៀងម៉ារីណាគឺមានសរសេរអក្សរអង់គ្លេសធំៗថានាយីថាទេចម្ពោះសង្គ្រាមហើយជាភាសារុស្ស៊ីថាសូមគុំជឿពីកូសនានៅទីនេះពួកគេកំពុងក៏ហក់អ្នករង់គ្នាហើយនឹងថាប្រជាជនរុស្ស៊ីប្រឆាំងនឹងសង្គ្រាម នៅប្រមាណវិនាទីនៃការផ្សាយព័ត៌មានផ្ទាល់គឺថាទូតសេនាគជនរុស្ស៊ីប្រកាសជាបានឃើញសកម្មភាពប្រឆាំងសង្គ្រាមរបស់នាងម៉ារីណានៅមុនពេលដែលអ្នកຈັດចែងកម្មវិធីផ្សាយរបស់ទូរទស្សន៍នឹងបានកាត់ផ្តាច់ការផ្សាយផ្ទាល់ទៅជាការចាក់បត់យកការស្តីពីមន្ត្រីប៉េតរូស៊ីវិញបើតាមអង្គការការពីសុទ្ធបតកោររុស្ស៊ីគឺថានាងម៉ារីណាត្រូវបានប៉ូលីសរុស្ស៊ីចាប់ឃុំខ្លួនទីភ្នាក់ងារព័ត៌មានរុស្ស៊ីឈ្មោះថា Tatas បានចុះផ្សាយថា សាត្រីសកាមជនមារីណានេះគឺអាចរងការចាត់បង្កការពិប័តបំផ្លាញមុខមាត់กองតពរុស្ស៊ីដែលនឹងអាចធ្វើឲ្យនាងត្រូវប្រឈមទៅនឹងការជាប់ពន្ធនាគារ15ឆ្នាំនៅលើបណ្ដាញសង្គមទាំងភាសាអង់គ្លេសអ៊ុយក្រែនហើយនឹងរុស្ស៊ីគឺថាសត្រីសកាមជនរុស្ស៊ីនាងមារីណាបានទទួលការស្ញប់ស្ញែងកាល់សរសាខាងនេះ សម្រាប់ភាពខ្លះហារបស់នាងដែលហ៊ានលះបង់ចោលនៅសិទ្ធិសេរីភាពផ្ទាល់ខ្លួនគឺដើម្បីទៅបំភ្លឺផ្នែកប្រជាជនរុស្ស៊ីត្រឹងថានៅរុស្ស៊ីភេរីមានប្រជាជនមួយចំនួនធំគឺនៅតែជឿតាមការផ្សព្វផ្សាយរបស់ទូរទស្សន៍រដ្ឋរុស្ស៊ីដែលមិនដែលនិយាយទេពីរឿងធ្វើសង្គ្រាមនៅអ៊ុយក្រែនបន្តទៅវិញទូរទស្សន៍រុស្ស៊ីផ្សាយតែថារុស្ស៊ីកំពុងតែបើកប្រតិបត្តិការទៅពិសេសមួយដើម្បីទប់ស្កាត់អង្គើបុលៃពិសេស ហើយនឹងលុបបំបាត់ចោលរបបណអាស៊ីនៅអ៊ុយក្រែនតែប៉ុណ្ណោះអភិរី។មុនតើបបះរុស្ស៊ីមិនត្រឹមតែធ្វើសង្គ្រាមនៅអ៊ុយក្រែនតែប៉ុណ្ណោះទេក៏ប៉ុន្តែរុស្ស៊ីនឹងក៏នៅធ្វើសង្គ្រាមប្រឆាំងអ្នកកសែតប្រឆាំងប្រព័ន្ធផ្សព្វផ្សាយដែលហ៊ាននិយាយពីសង្គ្រាមនៅអ៊ុយក្រែនដែរ។មិនថាអ៊ីចឹងអីបបះចាស់ភិរីបានតបពីបើធ្វើសង្គ្រាមលើទឹកដីអ៊ុយក្រែននៅថ្ងៃទី24ខុម្ភៈរុស្ស៊ីក៏បានប្រកាសសង្គ្រាមផងដែរប្រឆាំងនឹងប្រព័ន្ធផ្សព្វផ្សាយបរទេស។ បកគលហើយនឹងបណ្ដាញសង្គមទាំងឡាយណាដែលហ៊ាននិយាយពីរុស្ស៊ីធ្វើសង្គ្រាមនៅអ៊ុយក្រែននៅថ្ងៃទី4ខែមិនិលនេះសាភាររុស្ស៊ីបានបោះឆ្នោតអនុម័តច្បាប់ថ្មីមួយសម្រាប់ប្រឆាំងទៅនឹងការផ្សព្វផ្សាយព័ត៌មានកុហកបោកប្រាស់ ច្បាប់ថ្មីនេះភេរីគឺសម្ដេចដាក់ទោសប៉ុនទានិកា15ឆ្នាំលើរាល់បុគ្គលទាំងឡាយណាដែលផ្សព្វផ្សាយព័ត៌មានមិនពិតស្ដីពីกองតពុทรុស៊ីឬក៏អ្នកដែលហ៊ានអំពាវនាវឲ្យមានការដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៅលើរុស៊ីច្បាប់ថ្មីគឺទៅបានគឺបានតែបិទសិទ្ធិសេរីភាពបញ្ចេញមតិនៅរុស៊ីកាន់តែខ្លាំងឡើង វិញមិនត្រឹមតែធ្វើឲ្យប្រជាជនរុស្ស៊ីផ្ទាល់ដែលត្រូវបិទម៉ាត់មិនហ៊ានចោះថ្នល់ធ្វើបាតុកម្មតែប៉ុណ្ណោះទេក៏បន្តណាក់កាសែតបរទេសឲ្យនឹងសកម្មជនប្រឆាំងរដ្ឋាភិបាលរុស្ស៊ីជាច្រើនណាស់គឺបានចាក់ចេញពីទឹកដីរុស្ស៊ីដោយសារតែខ្លាចត្រូវចាប់ខ្លួនជាប់ពន្ធនាគារដោយសារតែហ៊ាននិយាយពាក្យសង្គ្រាមរុស្ស៊ីនៅអ៊ុយក្រែនក្រៅតែពីបង្កើតច្បាប់ប្រឆាំងព័ត៌មានមិនពិត អញ្ញាតរុស្សីគឺនៅបានបិទជាបន្តបន្ទាប់ផងដែរបណ្ដាញសង្គមដូចជា Facebook Twitter ហើយនិង Instagram កោដៅអភិរិយ៍គឺដើម្បីបិទខ្ទប់ព័ត៌មានក្រុមប្រជាជនរុស្សីនឹងដឹងរឿងចរានពេកតតងទៅនឹងសកម្មភាពយោធារបស់រុស្សីនៅប្រទេសអ៊ុយក្រែនដូចខ្ញុំបាននិយាយខាងដើមគឺថាដោយសារតែគ្មានការផ្សព្វផ្សាយព័ត៌មានទូលំទូលាយស្ដីពីសង្គ្រាមនៅអ៊ុយក្រែននៅរុស្សីគឺមានប្រជាជនភ័យចរានដែលមើលស្ដាប់តែទូរទស្សន៍វត្ថុរដ្ឋនោះ នៅតែជាស្លងតាមការខុសឆ្នោតរបស់រដ្ឋាភិបាលដែលថាកងទ័ពរុស្ស៊ីកំពុងធ្វើប្រតិបត្តិការពិសេសដើម្បីការជន់ចិត្តរុស្ស៊ីនៅទឹកដីអ៊ុយក្រែនពោលគឺมันបានធ្វើសង្គ្រាមឆ្លៀនពីអ៊ុយក្រែននោះទេសម្រាប់ប្រជាជនរុស្ស៊ីមួយភាគតូចដែលតាមដានព័ត៌មានពីបបប្រទេសគឺបានចោទថ្នល់ធ្វើបាតកម្មប្រឆាំងនឹងសង្គ្រាមអ៊ុយក្រែនក៏ប៉ុន្តែរហូតដល់ពេលនេះពួកគេនៅតែត្រូវបានអាញាធររុស្ស៊ីបង្ក្រាបយ៉ាងចាស់ដៃ បតាមអង្គការការពីសិទ្ធិបាតកកគឺថាគឺកត់ចាត់តាំងពីមានសង្គ្រាមនៅអ៊ុយក្រែនមានជនជាតិរុស្ស៊ីជាង13000នាក់ហើយនៅរុស្ស៊ីដែលត្រូវបានប៉ូលីសចាប់ឃុំខ្លួនដោយសារតែធ្វើបាតកម្មប្រឆាំងសង្គ្រាមរុស្ស៊ីនៅអ៊ុយក្រែន។ មិនមែនមានតែរុស្ស៊ីទេដែលធ្វើសង្រ្គាមព័រមីនខាងភីគីអ៊ុយក្រែនឯណោះវិញក៏មិននយដែរបបាតាំងពីមានការផ្ទុះសង្រ្គាមឡើងកាលពីថ្ងៃទី24ខែកុម្ភៈអ៊ុយក្រែនបានប្រើសង្រ្គាមព័រមីនជាអាវុធយុទ្ធសាសសម្រាប់ប្រយុទ្ធតទល់ទៅនឹងរុស្ស៊ីបបាចាស់ភារីធម្មតាទេប្រឈមទៅនឹងសត្រូវមួយដែលជាមហាអំណាចមានសមត្ថភាពយោធាខ្លាំងជាងខ្លួននោះដោយជារុស្ស៊ីគឺថា អ៊ុយក្រែនគឺមានតែប្រឆាំងក្រៀមពតមានប៉ុណ្ណោះដើម្បីយកឈ្នះរុស្ស៊ីតាំងតែពីថ្ងៃដែលกองតัพរុស្ស៊ីចូលឈ្លានពៀនអ៊ុយក្រែនហើយរុស្ស៊ីនៅស្ងៀមមិនប្រកាសអ្វីទាំងអស់ភាគីអ៊ុយក្រែនវិញគឺបានបដិកម្មធ្វើសង្គ្រាមពតដើម្បីមានយ៉ាងចាស់ដៃដើម្បីបំផាក់មុខមាត់រុស្ស៊ីសង្គ្រាមពតមានរបស់រដ្ឋាភិបាលអ៊ុយក្រែនដែលបញ្ជាពីការបំផ្លិចបំផ្លាញខ្ទេចខ្ទីអ៊ុយក្រែនដោយសារតែស្នាក់ដៃរបស់กองតัพរុស្ស៊ីគឺបានតាកទៀនសាមញ្ញជាតិមនុស្សជាតិនៅក្នុងពិភពលោក អយជួយស្ដាយចំពោះនឹងការគ្រប់គ្រងប្រជាជនអ៊ុយក្រែននៅចំពោះមុខការឈ្លានពានរបស់រុស្ស៊ីរហូតមកភាគីរុស្ស៊ីបានព្យាយាមការពីបបផាត់ធ្វើសង្គ្រាមរបស់ខ្លួននៅអ៊ុយក្រែនហើយបានព្យាយាមផ្សព្វផ្សាយចោតប្រកាន់ជាច្បាស់ដូចជាថាអ៊ុយក្រែនមានទេហ៊ិនណាស៊ីឬក៏អ៊ុយក្រែនមានអាវុធគីមីបំណងគឺដើម្បីការពីលេសរបស់ខ្លួនដើម្បីអាចបន្តធ្វើសង្គ្រាមនៅអ៊ុយក្រែន ក៏ប៉ុន្តែប្រទេសលោកខាងលិចហើយនៅអ៊ុយក្រែនវិញក៏បានចាត់ប្រក័ណ្ឌការផ្សព្វផ្សាយព័ត៌មានបិទរបស់រុស្ស៊ីដែលគ្មានកន្លែងអ្វីផ្សេងក្រៅតែពីយកនេះវិយប្រហារអ៊ុយក្រែននោះទេនៅពេលរុស្ស៊ីបានលុកលងពិភពតាំងដើម្បីចាត់ប្រក័ណ្ឌអ៊ុយក្រែនអ៊ុយក្រែនឯនោះវិញក៏មានភ័ស្តុតាងស្ដែងខ្លាំងណាស់ដែរភារីនោះគឺរូបភាពផ្ទះសំបានដែលត្រូវឆេះបំផ្លាញចំណាយឯប្រជាជនគឺត្រូវរងរបួសរដ្ឋភៀសខ្លួនដោយសារតែមីស៊ីលរបស់កងទ័ពរុស្ស៊ី រាជរដ្ឋាភិបាលអ៊ុយក្រែនដែលជួយចាប់ខ្លោយផ្សារដោយសារតែសង្គ្រាមឈ្លានពានរបស់រុស្ស៊ីនេះมันអាចជារឿងកុហកបោកប្រាស់នោះទេហើយនេះក៏ជាចំណុចខ្លាំងមួយដែលរដ្ឋាភិបាលអ៊ុយក្រែនកំពុងតែប្រើវាសម្រាប់យកទៅបញ្ចុះបញ្ជូលមកតិអន្តរជាតិនឹងឲ្យស្អប់សង្គ្រាមរុស្ស៊ីនៅអ៊ុយក្រែនហើយស្អប់មិនទុកចិត្តប្រធានាធិបតីរុស្ស៊ីគឺលោកពូទីនតែម្ដងដែលបើតាមអ៊ុយក្រែនគឺជាមនុស្សតែម្នាក់គត់ដែលបង្កហេតុរំលោភធ្វើសង្គ្រាមឈ្លានពាននៅទឹកដីអ៊ុយក្រែននៅភេរី ជាញឹកញាប់បាននិយាយពីបញ្ហាទនកម្មប្រឆាំងរុស្ស៊ីវិញលោកវ៉ាងជីរដ្ឋមន្ត្រីការបរទេសចិនបានលើកឡើងថាចិនបដិសេធមិនឲ្យខ្លួនពាក់ព័ន្ធជាមួយទនកម្មដែលក្រុមប្រទេសលោកខាងលិចបានដាក់ទៅលើរុស្ស៊ីជាដាច់ខាតព្រោះថាចិនមិនប្រកាន់ជំហរខាងណាមួយនោះឡើយការលើកឡើងរបស់លោករដ្ឋមន្ត្រីការបរទេសចិនគឺបន្តពីមានដំណឹងលេចឮថារុស្ស៊ីបានទៅសុំជំនួយយោធានិងសេដ្ឋកិច្ចពីចិន ហើយនៅទីក្រុងរូមនារថ្ងៃច័ន្ទមួយស름ិញលោកเจ็คសូលីវ៉ាន់ទីព្រឹក្សាសន្តិសុខជាតិអាមេរិកក៏បានជួបនិយាយអំពីបញ្ហានេះជាមួយលោកយ៉ាងជីលីប្រធានគណៈកម្មការកិច្ចការបរទេសនៃគណៈបកកុំユニចិនផងដែរលំអិតបន្តដោយ mong ពិសិដ្ឋ ឯកតាមការជជែកផ្សាយរបស់ទីភ្នាក់ងារព័ត៌មានផ្លូវការចិនស៊ីនហួរក្នុងពេលនាយីទូតសុស័ព្ទជាមួយលោករដ្ឋមន្ត្រីការបរទេសអេស្ប៉ាញកាលពីថ្ងៃទីថ្ងៃច័ន្ទទី14មិនិលនោះលោកវ៉ាងយីបានអះអាងថាចិនមិនជាប់ពាក់ព័ន្ធអ្វីជាមួយវិបត្តិអ៊ុយក្រែនឡើយដូចនេះចិនបដិសេធមិនយកខ្លួនទៅពាក់ព័ន្ធនឹងទនកម្មដែលក្រុមប្រទេសលោកខាងលិចកំពុងដាក់ទៅលើរុស្ស៊ីនោះទេ។ លោកវ៉ាងជីបានលើកឡើងទៀតថាសម្រាប់ចិនគឺចិនតែងតែប្រឆាំងនឹងការប្រើប្រាស់ទនកម្មជាមធ្យោបាយដោះស្រាយបញ្ហាជាពិសេសនោះគឺទនកម្មបែបឯកតោភាគីដោយគ្មានមូលដ្ឋានច្បាប់អន្តរជាតិលោកសង្កត់បន្ថែមថាចិនមានសិទ្ធិការពារសិទ្ធិនឹងផលប្រយោជន៍ស្របច្បាប់របស់ខ្លួន គររំលឹកថានៅក្នុងសមរភូមិសង្គ្រាមនៅអ៊ុយក្រែនរហូតមកទល់ពេលនេះគឺចិនបានប្រកាសជំហរថ្កោលទោសរុស្ស៊ីទីតែទន្ទឹមគ្នានេះចិនធ្លាប់បានចោទប្រកាន់ក្រុមប្រទេសលោកខាងលិចនិងអង្គការអូតង់ថាជាអ្នកបង្កបញ្ហាមុន ទោះចិនអះអាងថាខ្លួនមិនកាន់ជើងខាងណាមួយមែនតែមានការបារម្ភសង្ស័យថាចិនអាចប្រកាន់ជំហរនៅខាងរុស្ស៊ីរួចទៅហើយយ៉ាណាមិញយោងតាមការចុះផ្សាយរបស់កាសែត The New York Times កាលពីថ្ងៃអាទិត្យដោយស្រង់ប្រភពពីមន្ត្រីអាមេរិកគឺរុស្ស៊ីបានងាកទៅស้มជំនួយពីចិនចំណែកកាសែត Financial Times បានចុះផ្សាយលំអិតនៅថ្ងៃច័ន្ទម្សិលមិញថារដ្ឋាភិបាលអាមេរិកបានប្រាប់ទៅភ្នាក់ងារសម្ព័ន្ធមិត្តលោកខាងលិចទាំងអស់ថារុស្ស៊ីពិតជាបានស ចំណួយយោធាពីចិនមែនហើយចិនបានឆ្លៅយល់ព្រមរួចទៅហើយចំណួយយោធាដែលរុស្ស៊ីส่งពីចិននោះគឺមានគ្រាប់មីស៊ីលយាន drone រថពាសដែកនិងសម្ភារៈបច្ចេកវិទ្យាស៊ើបការផ្សេងទៀតផងដែរយ៉ាងណាក៏ដោយភ្នាក់ងារចិនបានបដិសេធថាវាជាដំណឹងប្រឌិតបោកប្រាស់ដើម្បីចាប់គំហុសចិនដោយឡែកលោក Huseyin អ្នកសរសេរវិចារណកថាលើកាសែត China Global Times បានបងខុសសារវីដេអូនៅលើគេហទំព័រកាសែតនេះការ ពីយុបថ្ងៃច័ន្ទដោយបានលើកឡើងថាចិនគ្មានកតាបកិច្ចអ្វីត្រូវទៅសัญญារជាមួយអាមេរិកថានឹងមិនផ្ដោតជំនួយសាពីវុឌ្ឍទៅឲ្យរុស្ស៊ីនោះឡើយហើយអាមេរិកក៏គ្មានសິດអ្វីមកដាក់កំហិតចិនដែរអ្នកកាសែតចិនក៏មានអทธิពលរូបនេះបានបន្ថែមថាចិនគ្មានបំណ្ណងទៅយកចិត្តអាមេរិកឲ្យធ្វើឲ្យខូចមិត្តភាពជាមួយរុស្ស៊ីនោះឡើយ សពបន្ទះការពីថ្ងៃច័ន្ទម្សិលមិញលោកជេកស៊ូលីវ៉ាន់ទីប្រឹក្សាសន្តិសុខអាមេរិកបានជួបប្រជុំជាមួយលោកយ៉ាងជីនៅទីក្រុងរ៉ូមនៅក្នុងជំនួបរយៈពេលប្រមាណ7ម៉ោងនេះគឺมันមានលទ្ធផលអ្វីធំដុំឡើយដោយភាគីទាំងពីរមានគូលចំហមមិនស្របគ្នាភាគីអាមេរិកបានអះអាងសាជាថ្មីថាអាមេរិកនឹងមិនឈរអោបដៃបណ្ដោយឲ្យប្រទេសណាមួយលួចលាក់ផ្ដាល់ជំនួយដល់រុស្ស៊ីឡើយមិនថាចិនឬណូណាទាំងអស់ នៅខណៈពេលដែលសង្គ្រាមនៅអ៊ុយក្រែនកំពុងតែបន្តមានយ៉ាងខ្លាំងក្លាប្រ მო ករដ្ឋថាពិបាលអឺរ៉ុបមកពី3ប្រទេសគឺប៉ូឡូញសាធារណរដ្ឋឆែកនិងស្លូវេនីបានទៅបំពេញទស្សនកិច្ចនៅក្នុងទីក្រុងគៀវនាថ្ងៃអង្គារទី15ខែមីនានេះតាមបថុនៃទស្សនកិច្ចគឺដើម្បីបញ្ហាការគ្រប់គ្រងរបស់អឺរ៉ុបដល់ប្រទេសនិងប្រជាជនអ៊ុយក្រែននៅចំពោះមុខការឈ្លានពានរបស់រុស្ស៊ី តាំងពីរុស្ស៊ីបើកការវាយប្រហារលើអ៊ុយក្រែនក្នុងថ្ងៃទី24ខែកុម្ភៈមកនេះគឺជាលើកទី1ហើយដែលមានក្រុមមេដឹកនាំបរទេសធ្វើដំណើរទៅកាន់ទីក្រុងគៀវ